ើញមុខក្មេងៗតែតារាថៃទាំងនេះអាយុខ្ទង់30ហើយគណៈម្នាក់ម្នាក់ជោគជ័យមិនធម្មតាបាននិយាយពីតារាថៃល្បីៗដែលទើបឆ្លងខួបកំណើតគម្របអាយុ30ឆ្នាំកាលពីឆ្នាំ2022កន្លងទៅមានដូចជាម៉ៃដាវីកាប៉ៃហ្វឺនភីមឆាណុកនិងគីមីគីមបឺលីជាដើមដោយឡែកក្នុងឆ្នាំ2023នេះក៏មានតារាល្បីៗជាច្រើនទៀតដែលត្រៀមឈានចូលវ័យខ្ទង់30ខាងក្រោមនេះ AMS នឹងបង្ហាញពីតារាថៃល្បីៗ5រូបដែលកើតក្នុងឆ្នាំ1993និងភាពជោគជ័យធំៗរបស់ពួកគេមុនឈានចូលដល់វ័យ30ឆ្នាំ1. Yaya Orasaya អ្នកទី1ក្នុងបញ្ជីនេះគឺគ្មាននរណាក្រៅពីតារាកូនកាត់ដ៏មានទេពកោសល្យ Yaya Orasaya នោះទេចាប់តាំងពីប្រឡូកក្នុងវិស័យសិល្បៈមកនាងត្រូវបានអ្នកគាំទ្រជាច្រើនទទួលស្គាល់ថាមានរូបសម្រស់ស្រស់ស្អាតជាមួយទម្រង់មុខដែលមនុស្សស្រីស្ទើរគ្រប់គ្នាប្រាថ្នាចង់បានមិនត្រឹមតែមានសម្រស់ស្រស់ស្អាតប៉ុណ្ណោះទេប៉ុន្តែការសម្ដែងតារាកូនកាត់ថៃនៅវ័យរូបនេះត្រូវបានអ្នកជំនាញនិងអ្នកគាំទ្រកោតសរសើរជារឿយៗចាប់តាំងពីប្រឡូកក្នុងអាជីពមកទល់នឹងពេលនេះនាងមានឱកាសបង្ហាញសមត្ថភាពសម្ដែងភាពយន្តជាង20ចំណងជើងទាំងរឿងភាគទូរទស្សន៍និងភាពយន្តខ្នាតធំមិត្តស្រីរបស់តារាប្រុសណាដិកុមយ៉ាបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកភាសានិងវប្បធម៌មហាវិទ្យាល័យសិល្បៈនៅជូឡាឡង្កនដែលជាសាកលវិទ្យាល័យលំដាប់កំពូលនិងល្បីល្បាញបំផុតក្នុងប្រទេសថៃ2. ជេមជីរាយុកំឡោះញញឹមស្រស់ជេមជីរាយុធ្លាប់ជាតារាប្រុសល្បីបំផុតមួយដួងក្នុងប្រទេសថៃនិងបណ្ដាប្រទេសផ្សេងទៀតនៅអាស៊ីអាគ្នេយ៍ដោយសារតែរូបរាងល្អឥតខ្ចោះដោយផុសចេញពីប្រឡោមលោកតារាកម្ពស់184សង់ទីម៉ែត្ររូបនេះបានចាប់ដៃគូសម្ដែងជាមួយតារាស្រីជួរមុខប៉ុស្តិ៍លេខ3ថៃស្ទើរគ្រប់គ្នាក្នុងរឿងភាគទូរទស្សន៍ត្បិតតែការសម្ដែងមិនសូវទទួលបានការសរសើរក៏ដោយក៏តារាកើតក្នុងឆ្នាំ1993រូបនេះតែងតែព្យាយាមធ្វើឲ្យអស់ពីសមត្ថភាពដើម្បីបំពេញតួនាទីឲ្យពេញលេញបំផុតស្នាដៃដែលធ្វើឲ្យជេមជីរយុត្រូវទទួលស្គាល់សម្រាប់ទស្សនិកជនទូទាំងអាស៊ីមានដូចជារឿងឧត្តមភរិយាក្អែកស្លាប់ហង្សនិងរឿងល្បែងស្នេហាជាដើមនិយាយពីការសិក្សាក្នុងឆ្នាំ2011ជេមបានប្រឡងចូលនាយកដ្ឋានភាពយន្តនៃសាកលវិទ្យាល័យរ៉ាងស្ទ្រីតដែលទទួលបានអាហារូបករណ៍ពេញនេះជាសាកលវិទ្យាល័យស្តង់ដាបង្រៀនអន្តរជាតិឈានមុខគេក្នុងប្រទេសថៃហើយត្រូវបានទទួលស្គាល់ដោយគណៈកម្មការរដ្ឋាភិបាលឧត្តមសិក្សានៃក្រសួងអប់រំប្រទេសថៃមិនឈប់ត្រឹមនេះគេក៏បានចុះឈ្មោះចូលរៀនផ្នែកគ្រប់គ្រងធុរកិច្ចនៅសាកលវិទ្យាល័យដដែលហើយស្នាដៃរបស់គេតែងតែជាប់ចំណាត់ថ្នាក់កំពូល3ភិកផាឆារ៉ាតារាបន្ទាប់គឺភិកផាឆារ៉ាឈិតរាធីវ័តដែលអ្នកចូលចិត្តទស្សនាភាពយន្តខ្នាតធំថៃប្រកាសជាស្គាល់គ្រប់គ្នាមិនត្រឹមតែមានរូបរាងសង្ហានិងកម្ពស់ខ្ពស់ស្រឡះប៉ុន្តែតារារូបនេះក៏មានប្រវត្តិគ្រួសារមិនធម្មតាដែរភិកបានកើតនៅក្នុងគ្រួសារដែលមានបំផុតលំដាប់ទី3នៅប្រទេសថៃគ្រួសាររបស់គេមានសិទ្ធិគ្រប់គ្រងក្រុមហ៊ុន Central Group និងប្រតិបត្តិការយ៉ាងទូលំទូលាយក្នុងវិស័យផ្សេងៗជាច្រើនដូចជាអចលនទ្រព្យសន្តិការនិងភោជនីយដ្ឋានដូច្នេះហើយភិកតែងតែត្រូវបានគេប្រដូចជារាជបុត្រក្នុងរឿងព្រេងដែលនារីគ្រប់រូបប៉ងប្រាថ្នាបើទោះបីជាមានខ្នងគ្រួសារធំកពិតមែនប៉ុន្តែភិកផាឆារ៉ាតែងតែខិតខំកសាងកេរ្តិ៍ឈ្មោះដោយប្រើនូវទេពកោសល្យរបស់ខ្លួនជាក់ស្ដែងក្នុងឆ្នាំ2011រូបគេបានក្លាយជាតារាល្បីយ៉ាងឆាប់រហ័សបន្ទាប់ពីបានសម្ដែងនៅក្នុងភាពយន្តកំប្លែងស័ក្តិសិទ្ធិពីឆ្នាំក្រោយមកឈ្មោះភិកផាឆារ៉ាបានល្បីទូទាំងទ្វីបអាស៊ីបន្ទាប់ពីសម្ដែងជាតួសិស្សទំនើងនៅក្នុងរឿងអមណេលើពីនេះអ្នកគ្រប់គ្រងក៏បានចាប់អារម្មណ៍នឹងភាពចាស់ទុំរបស់ភិកដែលរូបគេខ្លះជាគ្រូបង្វឹកបីក្មេងបំផុតនៅក្នុងកម្មវិធី The Face Man ភិកបានបញ្ចប់ការសិក្សាជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិពីសាកលវិទ្យាល័យជូឡាឡង្កនមហាវិទ្យាល័យពាណិជ្ជកម្មនិងគណនេយ្យ4 James Ma នាយកពីតួឯកប្រុសថៃដែលឈានចូលដល់វ័យ30ឆ្នាំនៅឆ្នាំនេះគឺមិនអាចរំលងឈ្មោះ James Ma បានឡើយ
មានរហស្សនាមស្វាមីប្រចាំប្រទេសនិងជាតារាប្រុសលេខធ្លោនៅប៉ុស្តិ៍លេខ3ប៉ុន្តែការពិតតារារូបនេះគឺជាសិទ្ធិតាំងពីកំណើតដោយឪពុករបស់លោកជាម្ចាស់អាជីវកម្មនាំចេញនាំចូលនិងក្រុមហ៊ុនអចលនទ្រព្យហើយម្ដាយក៏ជាម្ចាស់ក្រុមហ៊ុនដេញថ្លៃដ៏ល្បីមួយនៅហុងកុងនិយាយពីការសិក្សាតួឯកប្រុសដែលល្បីខ្លាំងក្នុងរឿងស្អប់ព្រោះស្រឡាញ់និងក្លិនផ្កាអង្គាបោះរូបនេះមានឱកាសបានទៅសិក្សានៅសាលាអន្តរជាតិថ្លៃៗទាំងក្នុងប្រទេសថៃនិងហុងកុងតាំងពីក្មេងក្រោយមកលោកបានបញ្ចប់ថ្នាក់បរិញ្ញាបត្រជំនាញភាសាអង់គ្លេសសម្រាប់ធុរកិច្ចនិងថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងពាណិជ្ជកម្មជំនាញគ្រប់គ្រងទេសចរនៅសាកលវិទ្យាល័យអាសាំសិនទាំងពីរ5មានឆាលីដាតារាដ៏ល្បីចុងក្រោយតែនឹងឈានចូលដល់វ័យ30ឆ្នាំនេះគឺមានឆាលីដាឈិតម៉ុងថងជាកូនកាត់3សាសចិនឥណ្ឌានិងថៃតារាស្រីរូបនេះបានក្លាយជាទីចាប់អារម្មណ៍ខ្លាំងភ្លាមពេលចូលប្រឡូកក្នុងវិស័យសិល្បៈតាមរយៈសមត្ថភាពសម្ដែងដែលមិនស្រក់ស្រុតបូករួមនឹងទម្រង់មុខដ៏ទន់ភ្លន់និងស្រស់ស្អាតមានឆាលីដាបច្ចុប្បន្នគឺជាតារាស្រីមួយរូបដែលគួរឲ្យកត់សម្គាល់បំផុតនៅលើកញ្ចក់ទូរទស្សន៍ដោយបានសម្ដែងក្នុងរឿងភាគប៉ុស្តិ៍លេខ3ចំនួន23រឿងចាប់តាំងពីឆ្នាំ2006មកបាននិយាយពីការសិក្សាវិញមានឆាលីដាក៏មិនអន់ជាងអ្នកណាដែរដោយនាងបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកគ្រប់គ្រងពាណិជ្ជកម្មពីសាកលវិទ្យាល័យ Stanford International